សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអាចសិភើជួយពង្រីកគំនិតនិងលើកចុះអត្ថបទមួយដែលមានចំណងជើងថារបៀបអានសិភើឲ្យមានប្រសិទ្ធភាពការអានគឺជាសកម្មភាពដ៏សំខាន់ព្រោះវាជាការជំរុញពង្រីកចំណេះដឹងឲ្យទូលំទូលាយនិងបណ្ដុះនូវមូលដ្ឋានគ្រឹះដល់ប្រព័ន្ធគំនិតមនុស្សជើងអ្នកអាចអានអត្ថបទតាមរយៈវិធីសាស្ត្រជាច្រើនប៉ុន្តែរបៀបដែលអ្នកអានគួរតែអាស្រ័យទៅលើអ្វីដែលអ្នកចង់បានបន្ទាប់ពីបញ្ចប់អត្ថបទទាំងនោះមានន័យថាត្រូវតែមានគោលបំណងមួយដ៏ច្បាស់លាស់មុននឹងចាប់ផ្ដើមអានអត្ថបទដែលត្រូវអានមានច្រើនដូច្នេះតើយើងត្រូវធ្វើដូចម្តេចដើម្បីសម្រាំងពេលវេលា1សង្ខេបចំណុចសំខាន់នៃសៀវភៅការច្រោះយកចំណុចសំខាន់ក្នុងសៀវភៅជាការសង្ខេបលើអត្ថន័យរួមឬការអានតែចំណុចគោលៗប៉ុណ្ណោះមានន័យថាផ្ដោតទៅលើចំណុចសំខាន់មិនមែនជាការអានកន្លែងបកស្រាយលម្អិតនោះទេចំណុចមួយទៀតគឺស្វែងរកពាក្យគន្លឹះនៅក្នុងអត្ថបទឬទស្សនៈគំនិតដែលអ្នកនិពន្ធចង់បំផុសចេញមក2ផ្ដោតទៅលើព័ត៌មានលម្អិតការអានដែលមានកំណត់ទីតាំងឬព្រំដែននិងទាញយកចំណុចសំខាន់នៅក្នុងសៀវភៅគឺមានសារៈសំខាន់ណាស់ក្នុងនោះរួមបញ្ចូលទាំងការស្វែងរកចំណុចលម្អិតតាមរយៈការពិនិត្យនៅសង្កេបអត្ថបទជាដើម3អានឲ្យស៊ីជម្រៅនៅពេលដែលអានសៀវភៅហើយអ្នករកឃើញថាវាមានសារៈសំខាន់ស្របជាមួយនឹងគោលដៅរបស់អ្នកគឺត្រូវអានឲ្យបានលម្អិតនៅត្រង់ចំណុចនោះមានន័យថាជោគចិត្តទុកដាក់ទាំងគោលគំនិតនិងការអធិប្បាយនៃផ្នែកនោះការអានតាមរបៀបនេះវាមិនត្រឹមតែជួយឲ្យអ្នកចូលអត្ថន័យប៉ុណ្ណោះទេប៉ុន្តែក៏អាចដឹងដល់រាល់ពាក្យបង្កប់នៅក្នុងន័យរបស់សៀវភៅផងដែរការអានបែបស៊ីជម្រៅត្រូវមានការគិតឲ្យបានច្រើនជាងការអានបែបសង្ខេបនិងការផ្ដោតតែគោលគោលនៃអត្ថបទដែលចំណុចនេះទាមទារឲ្យយើងប្រើការវិភាគដើម្បីជ្រើសរើសប្រភេទសៀវភៅការឆ្នៃការឈឺចាប់ឲ្យខ្លាចជាឱកាសស្វែងរកក្តីសុបិនដើម្បីបង្កើតភាពខ្លាំងរសជាតិជីវិតទាំងអស់មាននៅក្នុងសិភើតម្លៃនៃពេលវេលាមានចំណាប់អារម្មណ៍សូម inbox មកកាន់ page ជាងខ្ញុំ